ត្រូវតែសិកជនយកបន្តទៅខាងខេត្តកំពតឯណោះវិញខេត្តកំពតគឺជាខេត្តដែលរៀបចំធ្វើជាម្ចាស់ផ្ទះនៅក្នុងពិធីបុណ្យសមុទ្រលើកទី8ជុំទី2នៅក្នុងឆ្នាំ2019នេះបច្ចុប្បន្ននៅក្នុងខេត្តកំពង់តែមមាញឹកនៅក្នុងការរៀបចំដើម្បីត្រៀមទទួលនៅភ្ញៀវទេសចរជាតិនិងអន្តរជាតិក្នុងឱកាសបុណ្យសមុទ្រប្រតិបត្តិការទេសចរក៏កំពុងតែរួមគ្នានៅក្នុងការមមាញឹកដើម្បីត្រៀមចាំទទួលភ្ញៀវទេសចរដូចគ្នាដែរប្រតិបត្តិការទូកទឹកសសំតោគឺប្រតិបត្តិការទូកដឹកទេសចរកំសាន្តតាមដងព្រែកគយគន់ទេសភាពនិងមើលអំពិលអំពែកដែលបានក្លាយទៅជាសកម្មភាពទេសចរមួយដ៏ពេញនិយមបំផុតសម្រាប់ដំណើរកំសាន្តពេលល្ងាចនៅក្នុងក្រុងកំពតព្រោះភ្ញៀវទេសចរអាចមើលថ្ងៃលិចលើកំពូលភ្នំដែលមានទេសភាពបៃតងស្រស់ស្រូបយកខ្យល់បរិសុទ្ធពីតំបន់ភ្នំនិងសមុទ្រស្ដាប់ចម្រៀងនិងការទទួលទានអាហារជុំគ្នានៅលើទូកយ៉ាងក្អាកក្អាយប្រតិបត្តិការទូកដឹកទេសចរកំពុងតែមមាញឹកនៅក្នុងការរៀបចំចំណតថ្មីឬស្ពានឈើថ្មីនៅត្រើយខាងលិចហើយការបដូរទីតាំងចំណតទូកនេះនឹងត្រូវបញ្ចប់យ៉ាងយូរបំផុតត្រឹមថ្ងៃទី14ខែធ្នូនេះដើម្បីកាត់បន្ថយការកកស្ទះចរាចរណ៍នៅលើដងផ្លូវតាមបណ្ដោយដងព្រែកចាប់ពីចំណុចគល់ស្ពានចាស់រហូតដល់មុខសាលាខេត្តកំពតដោយសារទេសចរសម្រុកចូលជិះទូកនិងដោយសារតែផ្លូវដងព្រែកនេះមានលក្ខណៈតូចចង្អៀតពេកម្ចាស់ទូកនឹកកំពតនិងស្រឡាញ់កំពតលោកប៊ុនសូកុសលលោកបានដឹងថាលោកពេញចិត្តនឹងរីករាយធ្វើតាមចំណាត់ការរបស់ឯកឧត្តមអភិបាលខេត្តកំពតព្រោះឆ្នាំនេះខេត្តកំពតនឹងធ្វើជាម្ចាស់ផ្ទះរៀបចំពិធីបុណ្យសមុទ្រលើកទី8ជុំទី2នៅថ្ងៃទី20រហូតដល់ថ្ងៃទី22ខែធ្នូដូច្នេះបើអាជីវករជាម្ចាស់ទូកមិនសហការការកកស្ទះរថយន្តនិងការខ្វះសណ្ដាប់ធ្នាប់សាធារណៈនឹងកើតមានឡើងហើយការលក់ដូរនិងដឹកភ្ញៀវទេសចរក៏មិនបានច្រើនជើងដូចគ្នាដែរលោកបានបញ្ជាក់ថាម្ចាស់ទូកទេសចរទាំងអស់កំពុងខិតខំញាប់ដៃញាប់ជើងខ្លាំងណាស់ដើម្បីធ្វើយ៉ាងណាឲ្យបានមុនថ្ងៃកំណត់របស់រដ្ឋបាលខេត្តនិងបានត្រៀមលក្ខណៈរួចរាល់នៅក្នុងការទទួលភ្ញៀវទេសចរស្វាគមន៍ភ្ញៀវទេសចរនៅក្នុងព្រឹត្តិការណ៍បុណ្យសមុទ្រនិងបុណ្យឆ្លងឆ្នាំថ្មីខាងមុខនេះការដូរទីតាំងពីត្រៃខាងកើតមកត្រៃខាងលិចចំពោះខ្ញុំអត់មានបញ្ហាស្ទីធំដុំប្រមាណទេគឺថាវាដំបូងយើងអាចស្ងាត់ខ្ញុំបន្តិចតែក្រោយមកខ្ញុំនឹងដឹងវាធម្មតាវិញហ្នឹងបាទការលំបាកវាមាន3ធំធំកន្លងមកប៉ុន្តែយើងអាចស្នើសុំខាងអភិបាលខេត្តគាត់ជួយរៀបចំមកឲ្យដូចជាបញ្ហាខ្សាច់ទឹករាក់សាច់ច្រើនគាត់បូមចេញហើយនឹងទឹកហើយនឹងភ្លើងគាត់ជួយសម្រួលឲ្យអស់បានមកដល់បានប្រើអង្គគ្នាបានសម្រាប់ក្រុមទូកទេសចរខ្ញុំសម្រាប់ថ្ងៃបុណ្យសមុទ្រមានត្រៀមរួចរាល់អស់ហើយសម្រាប់ដូចជាបុគ្គលិកឯងមានការស្លៀកពាក់ឲ្យដូចគ្នាហើយនឹងមហូបមហាអីសម្រាប់ទួលភ្ញៀវហ្នឹងអនាម័យស្អាតបាតសមរម្យហើយតម្លៃក៏អត់ឡើងថ្លៃដែររឿងអនាម័យពួកខ្ញុំខាងទូកនេះថែសារបានល្អហើយនឹងភ្ញៀវមកពួកខ្ញុំមានធុងសម្រាប់មួយសម្រាប់ដាក់នៅលើផែឲ្យភ្ញៀវដាក់ទាំងអស់គ្នាហ្មងអត់មានឲ្យញ៉ៃញ៉ៃទេចំពោះសវត្ថិភាពទូកខ្ញុំបានបន្ថែមពងគ្រប់គ្រាន់ដោយថាទូកមួយអាចដាក់ភ្ញៀវបាន50នាក់អញ្ចឹងខ្ញុំដាក់ពង100ហើយនឹងពងកង់សម្រាប់អ្នកធ្លាក់ទឹកយើងបោះជួយហ្នឹងមានចំនួនទូកមួយចំនួន4ពងអភិបាលក្រុងកំពតលោកលៀងរឿនសុធីលោកបានឲ្យដឹងថាក្រោយពេលទូកទេសចររើចំណតចាស់ចេញអស់រដ្ឋបាលខេត្តនិងរដ្ឋបាលក្រុងនឹងធ្វើការកែសម្រួលរៀបចំសោភ័ណភាពអនាម័យទីតាំងចាស់ឲ្យបានស្អាតដោយការបូមខ្សាច់ចាក់បំពេញបន្ថែមដើម្បីទប់ច្រាំងផងនិងដើម្បីឲ្យភ្ញៀវអាចចុះទៅអង្គុយលេងឬថតរូបទុកជាអនុស្សាវរីយ៍តាមដងព្រែកកំពតបានផងដែរ